ផ្លែតបានប្រហែលជា1ម៉ែត្រទេណា1ម៉ែត្រប៉ះបានប្រហែលជាប៉ុន្មានដែរពូហ្នឹង តាមមានឥឡូវវាមានមានបើដុំអញ្ចឹងបាន10 20 ជុំមួយដុំធ្វើ1ម៉ែត្រឯងបាន4ដល់20ឥឡូវហ្នឹងឃើញមីងឬក៏បងស្រីមិនដឹងឯងមើលពីចងាយចង់ដឹងថាគាត់រយគេទៀតខ្ញុំទៅថតឲ្យបងប្អូនមើលតាមដានអរគ្នាអូទឹកសមុទ្រនាចនាចដល់ស្នាក់ដើរត្រឹមផ្នែកជើងណាផ្លាឆ្ពង់មកដឹងថាគាត់រកអីស្ដីពូរយគេដែរពូ 5 1គីឡូ អូក្រែងក្រែងហូលពូណាអូច្រើនបងប្អូនគ្នាហើយ5 1គីឡូលង្ខាប់ហោប៉ុន្មានម៉ោងដែរពូហ្នឹង មកដល់ហ្នឹងម៉ោង7 តាំងម៉ោង7អូនេះអានោះនេះយើងទុកគ្រាន់ណា កាយវាកុំឲ្យឈឺដៃ អូអាហ្នឹងជួយជំនួយអញ្ចឹងពីមុនអត់មានអាហ្នឹងប្រើដៃចាំមើលពូកាយបានអត់បានមួយបាត់លឿនពូមានអារម្មណ៍ថាលឿន បើវាមានញឹកបានលឿនអត់ឈាវយូរយូរ អូប៉ះមួយទៀតនោះសសគឺអត់ សប សបដឹងសបទៅស្ទាត់ហើយមួយផ្លែតបានប្រហែលជា1ម៉ែត្រទេណា1ម៉ែត្រប៉ះបានប្រហែលជាប៉ុន្មានដែរពូហ្នឹង តាមមានឥឡូវវាមានមានបើដុំអញ្ចឹងបាន10 20 ជុំមួយដុំធ្វើ1ម៉ែត្រឯងបាន4ដល់20គ្រាប់អានេះគេហៅលាសមុទ្រឬក៏អាខ្លះគេហៅក្រែងហូលពណ៌ហូលហូលបងប្អូនគ្នាធំធំច្រើនមែនតើអញ្ចឹងម្នាក់ចូលជា5 6គីឡូម្នាក់ហើយអ្នកហូលនេះប្រហែល10នាក់ដែរច្រើនអញ្ចឹង ថ្ងៃបានជួកាបាន20គីឡូ មួយថ្ងៃមួយថ្ងៃពូរកបានដល់20គីឡូនោះអូហ្នឹងបើយើងយកលក់ទីផ្សារបានតងចន្លោះប៉ុន្មានពូហ្នឹង ទាគីឡូ2000ទេណា2500 បានធូរអញ្ចឹងអូរៀងយូរដែរហើយបានតិចដែរ ដល់ម៉ោងបាន10អីជាងយើងផ្ទះវិញ បាន1គីឡូតា2 3000តិចតែនេះសាច់ខ្ញុំធ្លាប់ហូបឆ្ងាញ់សាច់វាឆ្ងាញ់ឆាយឆ្ងាញ់ណាសាច់ច្រើនវាសាច់ឡើងសក្បុសហ្មង អូតូច មកតាម ឡូ ឡង វហិនណាលមុននឹងស្រើន អញ្ចឹងមានន័យថាកា4 10ឆ្នាំមុនមិនដែរពូច្រើនពេញហ្នឹងហ្មង អត់ទេវាមានដោយខែវា អាហ្នឹងមានដល់ខែទៀត គឺកដឹកអញ្ចឹងគាត់បានអញ្ចឹង អញ្ចឹងមានន័យថាសត្វហ្នឹងធំលឿនអញ្ចឹងអូវាលូតលាស់លឿនដែរ ខែ បងប្អូន ដឹកអញ្ចឹងវាកើតកូនអញ្ចឹងមួយរយៈហ្នឹងវាជួមួយខែហ្នឹងនៅវារច្រើនពេកយូរយូរហិនអត់មុនរម4 3 4ម៉ោង4 20គីឡូឥឡូវវាឈៀវ បាទបាទចេះឆ្នៃដាក់អន្លាស់កូនអន្លាស់មិនអូសយកអូសយកស្រួលតែប្រភេទដីខ្សាច់ជីប្របោពួកអាហ្នឹងអត់មានក្រែងឈាមទេ អត់មានក្រែងនៅដីក្រែងឈាមនៅដីភក់ ក្រែងឈាមនៅដីភក់អានេះនៅដីធម្មតាអានេះយើងរកឲ្យបានតែទឹកនាចអ្នករកគួរសមដែរ4 10នាក់ដែរ កន្លែងណាក៏លើកមុនណាខែមុនវាមានច្រើនមនុស្សវារស់ច្រើនពេកយូរហិនអស់ពេញទៅខុសរាល់ថ្ងៃ4 10 20គីឡូ30គីឡូ អូរកដាក់មកពេញមកពេញធុងវីត្រូមកអឺកដុងហ្នឹងហ្មង ហ្នឹង ចូល30គីឡូ30គីឡូជាងអញ្ចឹងវារៀងអស់លឿនតែវាលូតលាស់លឿនដែរ វារឿងវាខាត់ណាមកខែមុនមនុស្សវារោពេកវាមុនរាវដាក់ដៃដាក់ធ្លាក់បានធ្លាក់បាន ចឹងពូរកអត់ស្ទះទេចាំដល់ងាកមិនទៅមកសាហ្មង អត់ទេម៉ោងបាន10អីជាងទេ តបមកអាសៀលតិចមកវិញ មកមកវិញទៅទៅដល់មកមកហៀមឡើងរដល់ពេលពេល បាទអរគុណច្រើនពូបាទ